មួយសូមតមកក៏សូមលំអរការជុំរៀងស្គាល់បងប្អូនអ្នកនិយមសំខាន់មានសាយកីឡាផ្ដាល់គុណខ្មែរជាទីគោរពជួយវិញមកទៅមកបាទនិងជាទីរាប់អានបាទថ្ងៃនេះខ្ញុំនេះនៅស្គាល់តោះទៀតបាទបាទក៏សូមលំអរការគោរពជំរាបសួរប្រិយមិត្តខាងយងតាមដានវិស័យកីឡាប្រដាល់គុណខ្មែរជាទីគោរពនិងជាទីរាប់អានបាទជួបជាមួយខ្ញុំបាទអេដមីនស្តង់ដាររួមជាមួយនឹងកីឡាកររីកគីនឹងអីគេអេដមីនពេលអេដមីនប៉ាវ៉ាអាឡាយើងវិលមកកាន់នាទីវល់បាទជំរាបសួរតែវបាទរីកគីតែវហើយចូលប្រឡូកវិស័យកីឡាប្រដាល់នេះប៉ុន្មានឆ្នាំហើយមួយឆ្នាំកន្លះមកមួយឆ្នាំកន្លះបាទសល់អីខ្លះសល់សល់ដល់បីជួយសាប់បាយចឹងអស់ទៀតទៅចូលបនប៉ាវិញព្រោះមានអត់មានសល់អីទេដាក់ដងគេចាត់បាទហើយខ្ញុំសួររាល់ថ្ងៃទៅបងលំប៉ាមួយទៀតបងដើរថតបដាល់រាល់ថ្ងៃបានទេវិញអត់តន់បានអីទេអត់មានតន់បានអីតែរដ្ឋាការថ្លាញ់អូសាការថ្លាញ់យើងជួយសុខសាយទៅទោះថាយើងមិនបានចូលរួមជាភាបកាព្រោះយើងបានចូលរួមចែករំលែកគេថាបងហោះទៅលើបណ្ដាញ Facebook ឬដូច YouTube ចឹងណាបាទយើងអត់តន់បានចំណូលចូលតែថាធ្វើម៉េចយើងជួយសុខសាយដើម្បីឲ្យកូនខ្មែរយើងរីកដុះដាលទៅក្រៅប្រទេសចឹងទៅបាទឲ្យគេស្គាល់ហើយបើតាមព័ត៌មានឮថាបងដើរថតដាច់យុគដាច់អីមែនអត់ហ្នឹងមិនដាច់យុគអានោះអត្រៀតហ្មងអូយុគអត្រៀតអូអត់ដាច់យុគបានដល់អត្រៀតហើយឮថាមិនឮថាថតថ្ងៃមុននៅតកែវនៅអីមិនទៅវិញប្រពន្ធបោះកៅអៅចោលមិនថាទៅថតតែមានបានអីផងចេះទៅថតអូអត់ទេអត់ទេហ្នឹងមិនជាការជាពិតចង់និយាយថាការពិតកៅអៅប្រពន្ធគាត់បោកឯនៅខាងក្រៅអូបាទយើងទៅពេលយើងចេញពីតកែវទៅយើងថតពីជុំទឹកទុំម៉ោង12ម៉ោង1យើងទៅដល់ផ្ទះទៅពេលកៅអៅវាជ្រុះទៅយើងរើចូលផ្ទះទៅអូបាទហើយប្រពន្ធតែវីដេអូគេផ្សាយមកខ្ញុំឃើញព្រាចឃើញអីមិនទេបើអូអាព្រាចហ្នឹងយើងប្រេងអូប្រេងទេតែចូលរីកគីអតែវិញបាទមកតែស្វែងជីពីកីឡាបាទលើថាបញ្ចប់អាជីពជីកីឡាករហើយមិនទាន់វាយបានមកប្រគួតទេតែបញ្ចប់មកថតមកថតបដាល់ធ្វើអេដមីនឡើងអេដមីនហើយហើយសល់អីខ្លះហើយមូលហេតុអីបានមកដើរថតបដាល់ថតអីចង់ថតឡើយតោះរងឯងនេះមួយប្រាំនេះវើសុបាយទៅឯងទៅកោហើយហើយឮថាវិញទៅថតគេក្លែមគេរីផតអីមកចឹងអារឿងហ្នឹងអូអាហ្នឹងវាធម្មតាហើយឮថាគេដាច់អត់ទេតែដាច់ម៉ាយដាច់អីលើប្រកាសលក់ page 2នឹងមិនខ្ញុំខ្លាចតថ្លៃឲ្យ2រៀលមួយរៀលអូហ្នឹងក៏ជាការប្រេងបាទបានលក់ទេឆ្នាំបាយលក់មិនខ្លាចទៅយល់អាហ្នឹងក៏ប្រេងទេគិតអូអត់ចូល2ហ៎ហើយឥឡូវនេះកម្មវិធី podcast យើងអត់ចាប់ដើមទេមែនទេបាទហើយយើងចូល podcast គ្នាយើងហើយ podcast ណា podcast ហ្នឹងទេ
អីឃីមកាត់ទេអើតែយើងសួរមួយទៀតឮថាអេតមីនប៉ាវក្រៅពីគាត់ឆ្លាញ់គុណខ្មែរទៅឮថាគាត់ហ្នឹងមកយកមកយកអត់មានដែរដេកទេមានន័យថាមកយកតោភ្លឺគឺជិះម៉ូតូរហូតជិះម៉ូតូតណាអូការងារបងការងារយើងតួខ្លួនគេថាស្នាមាយរបស់យើងណាបាទបាទព្រោះយើងបើយើងឆ្លៀតពេលខ្លះយើងមានពេលវេលាឆ្លៀតពេលខ្លះទៅបើមិនជាយើងមានពេលវេលាទេយើងនិយាយរួមទៅខ្ញុំធ្វើការយកនឹងរយៈពេលចិត្ត10ឆ្នាំជាងអូបាទ10ឆ្នាំជាងហើយលឺថាបងស្អីចូលចិត្តអីដាក់ទឹកដោះគោដាក់អីហ្នឹងអូបើទឹកដោះគោស្រួយហើយលុតយកបងចង់និយាយថាទឹកដោះគោអីឡាបើយើងមានទឹកដោះគោបើយើងមាននំប៉័ងបើយើងអត់ចេះញ៉ាំអត់កើតទេអញ្ចឹងទឹកដោះគោបើយើងមានទឹកដោះគោខាប់ហើយយើងទិញនំប៉័ងមកយើងស្រួយវាលើហើយយើងលឹកធិលធិលធិលនឹងល្អអូមកតាមរឿងអានឹងឆ្ងាញ់អាគេថាពីអឺរ៉ុបបើយើងយើងស្មែតើយើងកាត់ទៅអឺរ៉ុបខ្លះមិនត្រូវយើងយើងលឹតឲ្យគ្រាន់តែផ្លុបផ្លុបបាទបងប្អូនណាកុំគិតរឿងផ្សេងតាមក៏ប៉ុន្តែថ្ងៃនេះគឺសំភារលេងបាទសบายចិត្តមកមុំសោចទេគិតច្រើនហើយបាទគិតច្រើនផ្សេងយ៉ាងស្រួលបងនេះបានទេអត់មានឃើញឡានគេអីគាត់គាត់ថាឡានហ្នឹងកង់ជាប់ដូចម៉ូតូទេស្អប់ទេបាទបានទេបាទរីកគីអូយឬនោះថាអាវ៉ាឡានគេហើយអាឡាននៅខាងមុខអាឡានអមសងខាងហើយចូលក្លោកដាអាឡានមកខាងមុខមួយទៀតចាំបាទគាត់ថាឥឡូវស៊ូមួយតែបើតាមបងដឹងណាថាដូចជាធ្វើដំណើរទៅខេត្តកំពង់ចាមហើយដល់ពេលមិនទេថ្ងៃនោះឮថាជាមួយអេតវីនពេជ្រតែទៅដល់កំពង់ចាមលើទឹកផ្នែកទឹកសបោទៀមមកអីវត្តភ្នំទាំងយប់មក2មិញយប់មក2មូលហេតុអីបានចង់មកវត្តភ្នំទាំងយប់អានេះអូអានេះស្នាបញ្ជាអូអានេះជាហូបពេលជាបញ្ជាគាត់ចុះហើយឆៃកាលហ្នឹងគឺចង់ចូលឆ្នាំទេណាគាត់ចូលឆ្នាំចូលឆ្នាំចូលឆ្នាំទៀមមកវត្តភ្នំទាំងយប់បាទចង់ចាអីបានមកបាទអត់ជីមតូនត្រង់ផ្លូវប៊ីនៅកន្លែងចាំបាក់ហ្នឹងអីចាំចាំបាក់ពីអ្នកវិញចាសូមមើលទេយើងនឹងអេតមីនសូមអេតមីនណាដល់ពេលអេតមីនសូមអេតមីនណាចុះថាលឺតោកងចាំឬមិនដែរកងចាំខ្វះជីខ្វះអីមិនទៅស្រួលជីស្រួលយើងគេអូអាហ្នឹងខ្វះអាហ្នឹងជីធម្មជាតិមកចេញមកខ្លួនមកអូអាហ្នឹងអាហ្នឹងណាចេញពីក្នុងពោះអាចសុំខ្លួនចូលនេះតែនឹងខ្លួនហើយអាចនឹងអរញ្ញាយអរញ្ញាយអកូនទេមកបាទកាញ់ពីទៀអេតមីនអំបាយមកទៀអេតមីនសងដែរហើយដល់ពេលហើយតើរត់ទិញសាច់គោដុតគេហើយគោដុតហ្នឹង20000ហូតតទៀតបាទតទៀតហើយបន្តទៅតើរត់ទិញទៀនោះមួយ20000ទៀតដល់ពេលហើយហ្នឹងគេឃើញអ្នកលក់ស្អាតគេថាគេគេថាអីហើយបៀហ្នឹងមកកេះហើយគេថាអូក៏ប៉ុណ្ណឹងអីមិនខ្ចីបងមិនចេះសុំ QR អ្នកលក់ QR មកឯងក៏បានដែរអត់មែន25ឬ30ដាក់មកយកតាមអីទេបងអូនប្រុសកងចេញសិនចាំឲ្យទៅដល់ផ្ទះខ្ញុំបាញ់ឲ្យបងវិញចុះមកដល់ពេលហ្នឹងបាញ់ឲ្យជុំ6រៀលមកអានេះគេលេងនឹងទិញនឹងហ្នឹងមិនគេអានេះ5 5អ្នក
អេអាពេលយប់អូពេលយប់អេខ្ញុំសួរអងចែកគ្នាវិញអ្នកហ្នឹងរាមជាក៏តាមមិនស្រាមជារឿងរាមជាមែនអរេអេចែកយើងផឹកស្មើគ្នាយើងទិញស្មើគ្នាអូយអត់ពីអាទៅកោអូឥឡូវយើង6ចែក5ហ្នឹងចាក់បងតាមកប៉ាល់ទៅតែអ្នកបោះស៊ូបាទក្នុងវិស័យកីឡាប្រដាល់គុនខ្មែរទេនិយាយលេងសើចទេបាទកុំប្រកែកប្រកាន់អីបាទពួកគាត់នេះភាកច្រើនដាល់ទៅគឺភាកច្រើនដាច់យប់ចេះរវាយផងបាទដាច់បាយដាច់ទឹកហើយមានអ្នកខ្លះនេះឆ្កាយហ្នឹងជុំសិនណាមានអ្នកខ្លះហ្នឹងប្រគុណព្រីកាអាវអីចឹងទៅបាទដាល់ថតផ្ដាល់សបផ្សាយច្រើនតែគ្មានបានប្រយោជន៍អីមកវិញទេប្រឹងណាគេតែមួយឆ្កាឥឡូវខ្ញុំសួរអេតមីនសំដាវិញបាទទៅទម្រាំមកដល់បើថ្ងៃនេះអេតមីនសំដាប្រហែលឆ្នាំហើយបើតាមខ្ញុំប្រឡូកនៅក្នុងវិស័យកីឡាប្រដាល់គុនខ្មែរនិយាយពីរឿងមើលប្រដាល់ឬក៏ចាប់ដើមធ្វើអាជីពជាអ្នកផ្សាក់ផ្សព្វផ្សាយប្រដាល់អូមានន័យថាមិនមែនអាជីពទេតែជាការឆ្លាញ់ទេតើជាការឆ្លាញ់តាមតពិតទៅខ្ញុំចាប់ដើមនិយាយចេញមុខនិយាយប្រដាល់ដាក់ក្នុង YouTube ដំបូងនៅកំឡុងឆ្នាំ2016បាទ2016កាលនោះតាំងពីប្រដាល់ខ្មែរយើងអត់ទាន់មានអ្នកមើលច្រើនតាមបណ្ដាញសង្គមបាទបងមើលអត់ទាន់ផុសផុលទេកាលនោះខ្ញុំចាប់ដើមនិយាយចាប់ពីបងប្រុសកែមចង់ប្រកួតជាមួយឡុងសុភីចប់បាទបងមើលសុភីទៅវាយនៅ One Championship ដំបូងប៉ះលើកសិលាលើកទី2ប៉ះលើកសិលាលើកទី3ប៉ះរដ្ឋថាំងបន្ទាប់មកប៉ះកីឡាករបតថៃមង្គលភេតបាទមកប៉ះជាមួយនឹងកីឡាករចិនបាទសៀវៃបាទហើយក៏មកដល់បច្ចុប្បន្ននេះអីចឹងទៅតាមកប៉ុតទៅធ្វើដំបូងនឹងធ្វើដោយក្តីស្រឡាញ់ធ្វើចេញពីបេះដូងអត់មានបានអីមកវិញទេនិយាយបដាល់ដំបូងគឺផងទៅជាមានបងប្អូនគាត់គ្រប់គ្រងឲ្យគាត់ comment គាត់ស្រឡាញ់បាទរហូតមានបងប្អូនយើងនៅបារាំងនៅអូស្ត្រាលីនៅសហរដ្ឋអាមេរិកបាទគាត់ call មកគាត់សូមរាប់អានអីចឹងទៅបាទវាជាកិត្តិយសដែរបាទវាជាកិត្តិយសដែរហើយកាលហ្នឹងនិយាយនៅផ្ទះជួលទេដំបូងឡើយខ្ញុំនៅផ្ទះជួលធ្វើផ្ទះជួលទេហើយធ្វើរហូតតរតមានអ្នកស្គាល់ច្រើនមកដល់ពេលបច្ចុប្បន្នបាទហើយក៏គ្មានបំណងថាអូធ្វើទៅថ្ងៃមុខទៅគេស្គាល់ច្រើនដូចសពថ្ងៃធ្វើទៅបានចំណូលអីមកវិញអត់ទេបាទទៅថតនៅបាយ័ននេះមានណា2 3អ្នកទេអត់មានមកនិយាយត្រង់ហើយខ្ញុំចាប់អារម្មណ៍តាមដានកីឡាករដែលនៅក្រៅស្រុកភាគច្រើនកីឡាករកូនខ្មែរយើងនៅក្រៅស្រុកដូចជាកីឡាករដូចខ្ញុំនាំមកចូល KKFP រូបចឹងមានហេងប្រុសនិចមានស៊ូភីនៅមានភឿនប្រៃនៅមានកីឡាករយូរជាច្រើនទៀតបើរាប់ទៅនៅកីឡាករដែលខ្ញុំស្គាល់នៅជាប្រមាណចូល10រូបទៀតខ្លួនចឹងថងថានិយាយរួមទៅឬតំណែងមួយទៀតសម្រាប់កីឡាករនៅទាំងលេខ2យើងបាទពីជ្រើមគឺជ្រើមថាតំណាចង់និយាយថាដឹងពីព័ត៌មានមុនអញ្ចឹងណាហើយយកមកដល់ស្រុកខ្មែរពេលខ្លះទៅក៏ក្លឹបមួយចំនួននោះក៏តាក់ទងទៅត្រង់ណាទៅក៏តាក់ទងទៅទៅយកតំណាក់នៅក្លឹបគាត់អាហ្នឹងមុននឹងតាក់ទងមកដល់ស្រុកណាហ្នឹងពីមុនក៏មានតាក់ទងទៅអេដមីនមួយណាខ្លះដែរឥឡូវខ្ញុំនិយាយតិចចោះតាំងក៏ប៉ុន្តែមុននៅគាត់មកខ្មែរក៏ធ្លាប់ឆាទៅអេដមីនល្បីល្បីដែរតែអ្នកខ្លះទៅក៏គេស្គាល់គាត់អ្នកខ្លះទៅក៏គេអត់ស្គាល់គាត់អ្នកខ្លះទៅក៏ឆាតទៅតអ្នកខ្លះទៅក៏ឆាតទៅមិនតហ្នឹងហើយហ្នឹងហើយបងហ្នឹងហើយខ្ញុំតាមដូចប្រុសនិចខ្ញុំនិយាយប្រុសនិចមួយខ្ញុំតាមគាត់តាំងពីអាយុ15ឆ្នាំឥឡូវគាត់អាយុ23ឆ្នាំហើយ
អញ្ចឹងខ្ញុំតាមគាត់7 8ឆ្នាំហើយ8ឆ្នាំបាទបាទប្រដិចបាទដោយសុភាសុភាខ្ញុំតាមគាត់មិនក្រោមពី6ឆ្នាំទេអត់មានអ្នកស្គាល់ទេអត់មានអ្នកស្គាល់ទេឥឡូវខ្ញុំនិយាយត្រង់ចុះខ្ញុំដាក់ចូល KKRS ដូចជាបងប្អូនយើងអត់សូវស្គាល់ទេមកអអនិយាយរួមទៅខ្ញុំឲ្យ95%អត់ស្គាល់គេសួរខ្ញុំថាពីណាគេហ្នឹងហើយតាមក៏ប៉ះទៅកីឡាករគុណខ្មែរយើងល្បីហេងប្រុសនិចវាយពីប្រគួតនៅភីអានគឺធ្វើល្អមែនតើហើយមិនខកបំណងទេដែលខ្ញុំប្រឹងខ្លះខ្លែងស្វែងស្វាត់យកគាត់មកហើយដូចជាសុភាតែជាគាត់តម្លាក់មកវាយ60អញ្ចឹងខ្ញុំនៅមានកីឡាករជាច្រើនទៀតដែលខ្ញុំនឹងតាក់ទងយកគាត់មកខ្មែរហើយក្លឹបបដាល់ណាដែលខ្ញុំគិតថាសមស្របខ្ញុំនឹងរុញគាត់ចូលស្នើសុំឲ្យគាត់ចូលនៅមានប្រហែលជា10រូបទៀត10រូបទៀតបាទអូច្រើនទេចុះការនិយាយរួមទៅតាំងពីនេះមកយកកីឡាករពីតេឡេពីបានណានេះឯងពីដែលគាត់តាក់ទងមកដល់ប៉ុន្តែឡើយបាទបច្ចុប្បន្ននេះបាទឥឡូវដូចជា3នាក់3នាក់បាទអត់មានមួយទៀតនៅមានមួយទៀតបាទមួយទៀតហ្នឹងក៏លះសិនសូមលះសិនអឺនៅថៃក៏គេបတ်គាត់ដែរគេបတ်គាត់យោបញ្ជាធម្មតានិយាយរួមទៅតែមានបន្តបន្តទៀតនៅមានបន្តបន្តទៀតឥឡូវបើខ្ញុំនិយាយពាក្យស្លោកគេនិយាយថ្ងៃនេះបងអត់ទាន់ល្បីមនុស្សមួយចំនួនគេអត់ឲ្យតម្លៃបងមែនណាមិនប្រកាសថាថ្ងៃក្រោយបងនៅតែមិនល្បីទេមានន័យថាទៅថ្ងៃក្រោយអ្នកឯងមិនដឹងថាថ្ងៃល្បីឬក៏មិនល្បីចឹងកីឡាករដូចគ្នាកុំរើសអើងថាកីឡាករនេះល្បីកីឡាករនោះអត់ល្បីថ្ងៃហ្នឹងគ្នាមិនល្បី2ឆ្នាំក្រោយមិនប្រកាសថាគ្នានៅតែមិនល្បីទេមានន័យថា2ឆ្នាំក្រោយអាចនឹងល្បីចឹងកីឡាករណាក៏ដោយឆានមកខ្ញុំ reply ទៅអស់តែមកគឺខ្ញុំនិយាយទៅអស់អត់មានរើសអើងអីទាល់អ្នកល្បីបានអញនិយាយរយអត់អេហើយចូលរីគីអត់ទេវិញបាទមិនដែរឥឡូវនេះមានអីចង់ដាច់បាយអូចង់ដាច់បាយអញ្ចឹងបានឃើញឲ្យប្រកាសលោកផេកអើលោកម៉ាក់ឃើញចឹងយ៉ាស្មោះក្រអត់លុយទេអត់លុយទេលោកមិនខំធ្វើចង់ងប់ឯងជេរផងដេញផងហ្នឹងគេក្លែមទៀតលោកចោលមិនអានទេមិន 10K មួយ3 10K មួយចាក់ follow ទេអូស៊ីនចុះបើសិនគេមានបើសិនគេក្លែមហ្នឹងមានអារម្មណ៍មិនទេគេរកឃើញមុខចង់វាយចង់វាយគេមកអត់ដល់ហើយបាយស្មាអើកន្លងវិញអើកន្លងអើកន្លងប៉ឹងគ្នាចាំមើលបើឧទាហរណ៍គេចង់តកន្លងឲ្យអីមែនចង់តវាយទៅប៉ែអើទៅវាយអើប៉ែវាយដៃមកខាអូអត់ហ៊ានលោកគាត់ទេគាត់ហាត់បងមានហាត់ទេគាត់ទៅមានអីលោកឥឡូវនិយាយតែសុំសុំមួយចំនួនមកសុំមកបើសិនជាគ្រូឆាប់ឲ្យវាយធុញមួយធុំសាក់កោវាយអត់សុំហ៊ានវាយខ្ញុំអត់ហាំប៉លវៃសិនមកប៉លវៃគ្រូសិនមកគំឡងសម្រាប់ឯកាត់បងមិនដែលធ្វើកឡងធ្វើលុយខំមកគ្នាហាគុណគេវាយដល់ហាប៉ៃអីទៅតដៃមកវាយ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 ឡើងរិញអីឡើងរិញហ្នឹងណាបានឥឡូវចង់សួរនេះទេសង្វៀនថ្នាលយើងតិចតិចយើងមានមកសោដែរខ្លាញ់មិនអត់ដាក់ដែរគេដល់ដាក់គូឯងដែរខ្លាចទេខ្លាចទេទឹមទឹមគេសើចចូលណាចាប់ដើមតាមណាវាយគីឡូជាងខាប់ហើយតាមនេះដល់ញ៉ាំមិនទុំខៀវភ្នែកហើយខ្លាចអីញ៉ាំ
ខ្ញុំនេះខ្ញុំនេះថាអីបានហើយចូលដាក់បានហើយបានបានហើយខ្ញុំសាច់រឿងជំរាបលាចាទៅហើយអឺដល់ដល់អឺមកនិយាយបាត់ទៅបាយហូបទីគេនេះអត់ចូលអីបាល់ហ៎តាមរកយកមកចូលឃើញណាងុំអាយយកហូបដល់មកទៅលើពីដែរយកទៅសាមសិនមកតែអភាសំដងណា